តាំងទៅទាន់ដល់កំពុង
យ៉ាបាទចាំទេបងប្អូនណាអើណាញ៉ែអាអាគីទៅដាច់មួយដល់អាចង់ដែរមកអញយកស្អីវាគៀបមិនសាទៀតបងយកវាជួយខ្ញុំសំណុកគៀបអ្នកចង់ខកខ្លួនឯងកន្លែងណាធត់តាមចិត្តដៅទឹកថ្មីបង្កងណែបងប្អូននេះឃើញណែចាំនៃចក្រានបាយបាយពូលនោះខើញមែនទេបែចាំលេងលេងនឹងមើលដៅទឹកពូលណោះកន្លែងសួនច្បារនោះក៏មានណែសឹកកូនអើសឹកកូនបកងណាកូនបកងវាចេញរោស៊ីនេះបងប្អូននេះឲ្យគូចាក់អានេះក៏អាងដែរនេះហើយនោះអានៅជាខានវាយនោះក៏អាងដែរនោះនេះជាខានវាយនឹងចិត្តអាងបកងកាត់ពូជពូជកងទឹកសាបអូស្ត្រាលីស្មាននឹងដេកអស់ហើយមើលនៅតែអាកូនកងគេនឹងពូជផងថ្ងៃនឹងដោទឹកអាអាងធំនេះមួយនេះមើលមកវាចេញមកលេងទឹកមកមកវាចេញលេងទឹកដោទឹកឲ្យវាលាងសម្អាតអាងវាចេញស្អាតហើយនេះមើលគេសបាយទឹកថ្មីស្អាតគេនេះនេះគេអាពួកនេះវាទៅដើមជំរកគ្នាជំរកមកនៅអត់ទៅទេអញ្ចឹងហើយប៉ុណ្ណឹងបានហើយបងប្អូនជម្រាបលា